If you want to really see something that said, take a look at what happened. អតីតប្រធានាធិបតីមានសវត្ថភាពនេះជាសម្ដីរបស់កងអង្គរក្សការពារប្រធានាធិបតីដែលបុគ្គលិករបស់ខ្លួនបានប្រញាប់នាំលោកដូណាល់ ត្រាំចុះពីឆាកក្នុងការជួបជុំអ្នកគាំទ្រក្នុងទីក្រុងបាត់លើរដ្ឋ Pennsylvania បន្ទាប់ពីលឺស្នូកំភ្លើងលោកត្រាំដែលត្រូវបានសន្មតថាជាបេក្ខជនប្រធានាធិបតីនៃគណៈបក្សសាធារណរដ្ឋកំពុងបង្ហាញតារាងតួលេខជនអន្តោប្រវេសន៍ឆ្លងកាត់ព្រំដែននៅពេលដែលមានសម្លេងផ្ទុះខ្លាំងៗជាបន្តបន្ទាប់លោកត្រាំត្រូវបានគេមើលឃើញថាបានយកដៃស្ដាំទៅប៉ះករបស់លោកហើយរូបថតបានបង្ហាញថាមានឈាមនៅលើមុខរបស់លោកលោកត្រាំបានអោនពួននៅពីក្រោយវេទិកាសន្ទរកថាគណៈកងអង្គរក្សការពារលោកបានរត់ឡើងឆាកភ្លាមៗសម្លេងស្រែកក្នុងវងមនុស្សបានប្រែក្លាយទៅជាសម្លេងត្រេកអរពេលលោកត្រាំក្រោកឡើងវិញហើយលើកដៃក្តាប់ឡើងសេតវិមាននិយាយថាលោកប្រធានាធិបតីโจ Biden ត្រូវបានផ្ដល់ព័ត៌មានអំពីឧបទ្ទហេតុនេះ There's no place in America for this kind of violence. It's sick. អាមេរិកគ្មានកន្លែងសម្រាប់អំពើហិង្សាបែបនេះទេ។អាក្រក់ណាស់។នេះជាមូលហេតុមួយដែលយើងត្រូវតែបង្រួបបង្រួមប្រទេសនេះ។យើងមិនអាចអនុញ្ញាតឲ្យរឿងនេះកើតឡើងបានទេ។យើងមិនអាចធ្វើអញ្ចឹងទេ។យើងមិនអាចអត់ឱនរឿងនេះបានទេ។អ្នកនាំពាក្យរបស់លោកត្រាំ​លោក Stephen Chung បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអតីតប្រធានាធិបតីអគុណសមត្ថកិច្ចនិងអ្នកជួយសង្គ្រោះបន្ទាន់សម្រាប់សកម្មភាពរហ័សរបស់ពួកគេក្នុងអំឡុងពេលអំពើដ៏សាហាវនេះលោកឈុងនិយាយថាលោកត្រាំមិនអីទេហើយកំពុងត្រូវបានពិនិត្យនៅឯមន្ទីរពេទ្យក្នុងស្រុកមួយរដ្ឋអាជ្ញាស្រុកបាត់លើលោក Richard Goldinger បានប្រាប់ទីភ្នាក់ងារសារព័ត៌មាន The Associated Press ថាជនសង្ស័យជាខ្មាំងកំភ្លើងបានស្លាប់ហើយយ៉ាងហោចណាស់មានអ្នកចូលរួមក្នុងការប្រមូលផ្ដុំម្នាក់ត្រូវបានសម្លាប់ពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA